មីងអានេះគេហៅធូកអី អានេះធូប1ម៉ែត្រនេះលោកគ្រូ ធូក1ម៉ែត្រ ចា គេអាហ្នឹងដុតសម្រាប់ដុតធ្វើអីអាហ្នឹង ទេសម្រាប់ដុតប៉ុនធំធំដែលដូចថាវាមិនក្រក់អស់ណាលោកគ្រូនេះ អូអញ្ចឹងដុតអានេះបានរាប់ម៉ោងដែរ ចារាប់ម៉ោង ហើយក្រៅពីហ្នឹងគឺមីងមានធូបតូចតូចជាច្រើន តូចច្រើនទេ បាទអានេះជាទូទៅគឺធូបយើងធម្មតាហ្នឹងឯង ចា ដែលយើងដុតថ្វាយអង្គមព្រះឬក៏មិន ដុតថ្វាយអង្គមព្រឹកថ្ងៃព្រឹកថ្ងៃតានេះឯងទៅ បាទ ចា ហើយក្នុងហ្នឹងផងដែរយើងដុតហ្នឹងបានជាការដេញសត្វល្អិតឬក៏មូសទេ ដេញខ្លះដែរតែលោកគ្រូ ដេញខ្លះដែរ ចាសង្ហែឃើញគេកំងឲ្យដាក់លឹកគ្រេលឹកក្រូចថែមទៀតដែលគ្រឿងយើងច្រើនប្រោះអើយនោះច្រើនណា បើសិនជាកំងមីងអាចធ្វើបាន អូលោកគ្រូឲ្យធ្វើយូរណាសត្វ ធ្វើយូរ នេះចាថ្ងៃទេ អឺចោះរាល់ថ្ងៃហ្នឹងគឺមីងធ្វើបានច្រើនទេ វាមិនច្រើនទេប៉ុន្តែមួយថ្ងៃថាបាន3ដុំនេះថាច្រើនហើយនេះ មួយ លោក ថ្ងៃ គ្រូ បាន3ដុំ ចាច្រើនហើយនេះខំហើយនេះ អូ វារំហាលទៀតរំ ហើយចោះមួយដុំបានប៉ុន្មានទៅ ទេតាមលក់ដែលប៉ុន្តែលក់ជួយលក់បាន6000ដែរ ដុំបាន6000 ចា មានបានដើម 100ដើម 100ដើម6000 ចាថ្ងៃគេធ្វើឲ្យធ្វើទូចគេអត់ចង់បានធំថាកញ្ញាម 100 ច្រើន ដើម6000មួយដើមបានប៉ុន្មាន100ហ៎ ខ្ញុំអត់ដេញទេលោកគ្រូខ្ញុំចេះគិតទេ 60រៀលអត់បាន100ខ្មែរហង ខ្ញុំចេះ មួយដើមបាន100រៀលហង អង្គលគេសុភះលើកមុនគេដាក់នោះគេឲ្យលក់8000បើចដល់8000បានតែនៅទៅឆ្ងាយទៀតចាហើយយើងគ្នាយើងនេះយាយយាយទៅរកប្រាក់ណាបានលោកគ្រូ វាមានលក្ខណៈពិសេសអឺមិនខំពីធូកដែលគេ មកចូលលក់យាយនេះលេងទូដែរយាយនេះលេងទូដែរមកឆឹកចូល នេះ មក ធ្វើធូកដែរណា ចាមកពីអ្នកនេះឯងមកចូលមកមក អី ទេតាអាវចង់មើលគៀនលោកគ្រូ ឥឡូវ ខ្ញុំស្អុយ តែ ញឿ មានបានហើយបើឧទាហរណ៍ថាបើមានបងប្អូនយើងគ្រប់ត្រូលច្រើនចាំមីងប្រមូលមកដាក់ផ្ទះមីងមក ជួយគ្នាលាញ់ណាចា បងប្អូនទាំងអស់គ្នានេះគឺជាធូបដែលធ្វើដោយដៃ ដោយដៃ ហើយ ហើយដោយគ្រឿងតាដើមឈើស្មក់ គ្ ឈើ រឿងដើមឈើហើយចំពោះក្លិនវាគឺក្លិនក្អូបណាក្លិនក្អូបឈ្ងុយហ្មងបាទហើយអឺអឺអានេះអីដើមឈើមូលមូលដូចដើមកូនអស័យណា ដើមតែដើមគេហៅតាសៀតអានេះ បាទ ឆ្នាំនេះអត់ទិញបានទេលោកគ្រូអើយភ្នំដងរែកឡើយតែវៃគ្នាយ៉ាព្រំ យក ដែន មកពីភ្នំដងរែក ចាអត់ទៅឆ្នាំនេះអត់មានលក់ទេបើហេតុតែបានទិញតកលទុទេនេះកុំអុយអត់ បាទ គេឡាយតែធ្វើសង្គ្រាមទៅគោមនេះឡាយតែរត់អត់បាន ហើយ ដក យើងវាមានលក្ខណៈខុសពីធូបយើងធម្មតាមិនខ្លះមិញ ទេអញធម្មតានេះថាល្បែកនេះយាយដល់តែតែយើងធ្វើតែទុគ្រឿងបុរាណយើងតែគ្រឿងធម្មជាតិតាមដប់តាមព្រៃតាមស្រោកដែលយើងដាំនេះឯងលោកគ្រូ អឺ តែគ្រាន់តែយើងថែមលក្ខគ្រៃហើយលក្ខក្រូច ថែមលក្រីលក្រូចចង់ឈ្ងុយនេះ ហើយគេឲ្យដាក់ល្មៀតទៀតណាលោកគ្រូ ដាក់ល្មៀតទៀតបើយើងពីដើមបារាំដាក់តាការប្រាក់ពលនិយមប្រោះក្អូបហើយឆ្នោតលូតណែ ប្រោះច្រើនណាស់ ហើយ ខ្ញុំ ក្រហម ហាន់ទុច្រើ ហើយ ន នេះអត់ក្រហមទេណោះអាធូបគេលក់តាមផ្សារឃើញក្រហម តែជាគេគេណាវានេះអានេះរុះស្ម រុះទៀតណាកូន រុះ លាញ់ លាញ់បានប្រឡាក់ហាលទៀតឆ្នោតនោះណាលោកគ្រូ អាលូតសស្មក់ស្មក់សណាណា ហើយដុតឈុតដុតឆេះល្អហ៎ ឆេះហើយលោកគ្រូខ្ញុំថាឆេះហើយសាកមើល ដុត ម្សាលយកដាក់កែវណាម្សាល មើលមើល បងប្អូនអឺខ្មែរយើងណាពេលនេះគឺជាពេលដែលយើងជួយខ្មែរយើងហើយបាទគឺយើងត្រូវតែប្រើប្រាស់របស់ខ្មែរដើម្បីជាការគ្រប់គ្រងក៏ដូចជាការលើកដំកើងតម្លៃតម្លៃក៏ដូចជាសេដ្ឋកិច្ចជាតិផងដែរបាទ អ่ะនេះ មិនដុតទេហ៎ អត់បាក់ដល់ទេលោកគ្រូ ឥឡូវមើលដុតមួយគីឡូ ដល់ទៅ ដក រុះឆ្នាំទៅរុះខ្លាចច្រឡំណាគេទិញ ដក ទៅវា មួយដើម វាខ្វះខាតឬផិន អូ គេ ពីរដើម ហើយប្រហែលក៏ឲ្យទៅលោកគ្រូដាក់ឲ្យដេញមួយថាកុំ ឲ្យ ឲ្យ និយាយលឺលឺហាច់បាសចូល អូអត់អីទេ ដាក់រឿងបញ្ចុងឈោវាចាណា អូដុតឈរចេះ ឆាប់លឿនចូលប្តីតែងាយឆេះទេ នេះដុតហើយណែឆេះហើយណែបាទអើ ឈ្ង ងុយ ខ្មែរយើងងាយដល់ ឈ្ងុយ ឆែលឿនដូចអា អីអា ពូគេមកពីនោះទេពូគេមកពីនោះគេតូច វាទូចយើងវារាំង អានេះ ធ ធំ ំយើងធំ អត់ងាយឆែ មួយដើមបែបពីគេ3 4ដើមហ្នឹងនេះ ឯងយើងវាធំវាមួយថ្ងៃនេះដូច ធូប គេ ធំហើយផ្សែងក៏ដូចច្រើនដែរណា ចាផ្សេងច្រើន មូសប៉ុន្តែអត់ឆ្លួតអីទេ អត់ឆ្លក់ទេ ធម្ម ដូចមាន ជាតិហ្មង ចាដូចមានដែរឆ្លក់ វាអត់ក្លិន បាទ ក្លិនពល ក្លិនក្លិនល្អក្លិនរបបធម្មជាតិអានេះយើង នោះឯង បើ ខ្ញុំ យើងដុត ម៉ែក់ ដាក់ក្នុងផ្ទះរបស់យើងល្អក្លិនឈ្ងុយក្លិនធម្មជាតិដូចគ្រឿងសឡអញ្ចឹង ឥឡូវគ្រីគ្រឿងថែមទៀតណាមែនឥឡូវគ្រីយើងចេះធ្វើមកចេះ ក្រូចយើង ឯង បាទមានលក្ខក្រូចលក្ខអី ធ្វើរោទៅចេះតែធ្វើរោ ឯងធ្វើតាមដែលគេឲ្យកំង ប្រោះអូផង ច្រើនមុខ បនព្រះក៏បានដែរណោះ បានទៅលោកគ្រូបានឲ្យសក់ បាទសូម បាយ ឲ្យ ចា ចាមកមួយរឿងខ្មៅនោះឲ្យវាស យក បាទអផងនោះវារឿងអត់យើងមានរូបមានរាងមានអីគេឡើយ ឲ្យចេះល្អទៅទីណាកន្លែងណាក៏សូមតែសក់គ្រប់ទិសទីសក់គ្រប់ចែនអេព្រោះនៅយកតែសក់ទៅ សិតដល់សាក់សិតហើយ នេះតែសាក់សិតដែរ អញ្ចឹងបងប្អូនបើសិនជាបងប្អូនចង់បានភ្លូកនេះក៏ដូចជាការជួយបងប្អូនជាប្រដ្ឋរបស់យើងបាទគឺបងប្អូនជួយជាវ ជួយជាវចា អឺខ្ញុំអត់មានលក់ដូរទេខ្ញុំគ្រាន់តែជួយផ្សាយទេ ជួយផ្សា អញ្ចឹងណា យចាលោកគ្រូ បាទខ្ញុំគ្រាន់តែថតផុសទេអញ្ចឹងហើយ ចា បងប្អូនជួយ share ក៏បានជួយជាវក៏បាន ដើម្បីឲ្យមីងមីងមកជួ យាយយាយចា យាយយាយយាយ តែយាយទៅវត្តទាំងអស់ហើយ យាយ អ្នកលុ យាយខ្លះ ញចូលនេះ មានម៉ាយទៀតណា នឹងយូ ហ្នឹងហើយអត់មានដាក់ចាំទេបាទឲ្យបានយាយយាយគាត់មានការងារធ្វើមានអីមកគាត់ធ្វើខ្លួនទៅអីខ្ញង់តិចទៅ ទៅវត្ត បាទទៅវត្តទៅវត្តអីផង ទៅ ទៅណា ចា ហើយធ្វើខ្លួនអីខ្ញង់ខ្ញង់ចឹងមកហើយតាតាមើលឃើញខ្លះដែរ តាលៀប អូ បាទ មែនតែប៉ុណ្ណោះឯងលោកគ្រូ បាទអរគុណច្រើន អើយមានធ្វើអុយទៀតទេមានតែលាកខោ